ok là ní dư riêng piរបៀប ដំឡើងម៉ាស៊ីន server ដើរតួជា additional domain controller ដែលហៅថា ADC ឬដំឡើង backup domain controller ដែលហៅថា BDC តោះនេះហ្នឹងអូខេត្រីទី1យើងធ្វើការថតចម្លងរាល់ same database នៃម៉ាស៊ីនដើរតួជា PDC យកមកដាក់នៅលើម៉ាស៊ីនដើរតួជា ADC ឬ BDC ប៉ុន្តែមិនធ្វើការថតចម្លងរាល់ data ទេដើម្បីធ្វើការថតចម្លងរាល់ data របស់កុំព្យូទ័រ PDC ណាយើងត្រូវប្រើ option មួយឈ្មោះថា distribute file system ដែលហៅថា DFS ដែលមានស្រាប់នៅក្នុង Windows ឬយើងប្រើកម្មវិធីដូចជា Synchronize Professional យល់ទេហ្នឹងអញ្ចឹងគឺយើងអាចប្រើប្រាស់ option ឈ្មោះថា distribute file system ឬក៏ program Synchronize Professional ដើម្បីចម្លងរាល់ data ទាំងអស់នៅលើម៉ាស៊ីន PDC យកមកដាក់នៅលើម៉ាស៊ីនដើរតួជា ADC ឬក៏ BDC តោះនេះហ្នឹងអូខេ trade ទី2ពាក្យថា same database មានដូចជាពពួក active directory user group OU computer script configure user property មានថាការសរសេរ map drive ណាតាម path តាម script ការកំណត់ path profile តោះនេះហ្នឹងតើត information user តែទាំងអស់អូខេវិទ្យាតើត group policy តើត user right ណែតើតទៅនឹង global catalog តើតទៅនឹង domain trust គឺវា backup ទៅទាំងអស់តោះនេះហ្នឹងចឹងយើងនិយាយពី same database តើតនឹងពពួក active directory របស់ machine server ដើរតួជា PDC មានតែ server មេគេ ត្រីទី3ករណីម៉ាស៊ីនកុំព្យូទ័រដើរតួជា PDC ខូចនៅពេលនោះម៉ាស៊ីនកុំព្យូទ័រដើរតួជា ADC ឬ BDC នឹងធ្វើការជំនួសម៉ាស៊ីនដើរតួជា PDC វិញអូខេត្រីទី4យើងអាចយកកម្មវិធី mail server ដោយយើងប្រើ program Microsoft Exchange Server មកធ្វើការដំណើរមកធ្វើការ set up នៅលើម៉ាស៊ីនដើរតួជា BDC នេះជាទូទៅ Exchange Server វា run ទៅលើ Active Directory មាន run លើ domain តោះនេះហ្នឹងអូខេត្រីទី5យើងអាចបង្កើតម៉ាស៊ីនដើរតួជា ADC ឬ BDC ច្រើនដោយភ្ជាប់ទៅកាន់ domain តែមួយគឺជា domain របស់ PDC ហើយយើងអាចដំឡើង ADC ឬ BDC មានច្រើនរបៀបតោះហ្នឹងហ្នឹងអូខេឥឡូវយើងមើលរូបខាងក្រោមនេះ zoom នេះទូចតិចមកឥឡូវយើងមើលចឹងយើងមានកុំព្យូទ័រ server មួយមិនដឹងថា server name ឈ្មោះថា server 1 ដែលខ្ញុំតំណាងឲ្យឈ្មោះថា PDC ហើយ domain name ខ្ញុំបានតំឡើងដូចជា khmairfree.com ដែលមាន IP 192.168.1 និង 2 friendly name 192.168.1 ចឹងម៉ាស៊ីនមួយនេះដើរតួជា server មេគេគេថា file server ឬក៏ primary domain controller សម្រាប់ធ្វើការគ្រប់គ្រងទៅលើរាល់កុំព្យូទ័រ client ទាំងអស់នេះតោះនៅហ្នឹងចឹងមានថារាល់កុំព្យូទ័រ client ទាំងអស់នេះត្រូវបាន join domain មកកាន់ម៉ាស៊ីនដើរតួជា PDC ហើយរាល់ឯកសារទាំងអស់រាល់ត្រឹមទាំងអស់ត្រូវបានយកមកដាក់លើម៉ាស៊ីនដើរតួជា PDC នេះតោះនេះឡើយហ្នឹងចឹងនៅពេលដែលកុំព្យូទ័រ client ទាំងអស់នេះធ្វើការ join domain មកកាន់ម៉ាស៊ីន PDC ដើរតួជា server នេះ server នឹងធ្វើការបង្កើត user ផ្ដល់ទៅឲ្យកុំព្យូទ័រ client ហើយ user នោះយើងបានកំណត់ដូចជា map drive ដូចជា profile ដូចជា group policy ដូចជា delegate control មិនចឹងអត់កំណត់ទៅលើ user ដែលផ្ដល់ឲ្យ client តែម្ដងដើម្បីធ្វើការ log in មកកាន់ computer server ហើយប្រើប្រាស់នៅ permission ទៅតាមសិទ្ធិ
រៀងខ្លួនយល់ទេហ្នឹងប៉ុន្តែនៅពេលដែលកុំព្យូទ័រដើរតួជា PDC នេះខូចណាអញ្ចឹងរាល់កុំព្យូទ័រខ្លះទាំងអស់នេះมันអាចទាញយកឯកសារពីម៉ាស៊ីនដើរតួជា PDC នេះបានទេកាលណាម៉ាស៊ីនខូចហើយមិនអញ្ចឹងប៉ុន្តែរាល់កុំព្យូទ័រទាំងអស់នេះអាចធ្វើការ log in បានធម្មតាមូលហេតុបាន log in បានដោយសារ user ពីមុនបាន log ចូលម្ដងហើយ user នោះត្រូវបានបង្កើតជា profile នៅក្នុង local machine ឧទាហរណ៍ថាខ្ញុំមានកុំព្យូទ័រមួយនេះទៅខ្ញុំដាក់ថា PC1 ប្រើ user មួយឈ្មោះសុកដល់ user ជា user ដែលបង្កើតនៅលើ machine server នេះចឹងខ្ញុំបានយក user សុកនេះណាអូខេមកធ្វើការ log in នៅក្នុងកុំព្យូទ័រ PC1 ចឹងនៅពេលកុំព្យូទ័រកំពុងដំណើរការ server កំពុងតែដំណើរការខ្ញុំអាច log ចូលបានធម្មតាណាប៉ុន្តែនៅពេលដែល server ខូចក៏ខ្ញុំអាចយក user log ចូលបានធម្មតាដែរតោះហ្នឹងប៉ុន្តែខ្ញុំយក user សុកនេះមកធ្វើការ log in នៅកុំព្យូទ័រលេខ 2 នេះអត់បានទេព្រោះកុំព្យូទ័រលេខ 2 នេះពីមុនមកមិនដែលធ្វើការ log ជា user សុកយល់ទេហ្នឹងចឹងកុំព្យូទ័ររបស់យើងធ្លាប់ log user ឈ្មោះអីនៅពេលដែល server ខូចក៏យើងអាចប្រើប្រាស់ user នោះ log បានធម្មតាប៉ុន្តែវាមិនអាចទាញនៅសិទ្ធិឬតកតទៅនឹងលក្ខខណ្ឌមួយចំនួនដែល machine server ប្រល់ឲ្យដូចជាទិន្នន័យ map drive profile ជាដើមយល់ទេហ្នឹងចឹងដោយសារយើងឃើញបញ្ហាអាចមានបញ្ហាកើតឡើងដោយយើងបានដំឡើងកុំព្យូទ័រមួយទៀតគេថា server 2ដែលតំណាងឲ្យ ADC ពាក្យពេញមួយគឺ additional domain controller ឬក៏យើងដំឡើងទៅជាគេ BDC backup domain controller មានតែជា server ទី2ហើយ domain របស់វាគឺជាខ្មែរ free.com ដែរចានេះ domain ដូចគ្នាណាអូខេហើយ IP address 192.168.2 ចំណែកឯ PDC server 1ដើរតួជា PDC គឺលេខ1ចំណែកឯដើរតួជា backup គឺលេខ2ហើយនៅត្រង់កន្លែង pre-friendly នេះគឺយើងយក IP របស់ machine server ទី1នេះមកកំណត់ត្រង់កន្លែង pre-friendly នេះតោះនេះឡើយហ្នឹងអញ្ចឹងមានន័យថានៅពេលដែល server ទី1ខូច server ទី2ហ្នឹងនឹងធ្វើការជំនួស server ទី1វិញយល់ទេឡើយហ្នឹងអូខេអញ្ចឹងនៅពេល server ទី1ខូចរាល់កុំព្យូទ័រខ្លះទាំងអស់នឹងត្រូវបានក្តេញមកកាន់ server ទី2ណាបាទហើយទាញយកទិន្នន័យពី machine server ទី2មក display ប៉ុន្តែខ្ញុំសូមបញ្ជាក់ថាមេរៀនដែលយើងកំពុងសិក្សានេះរៀនពីការ backup activity តោះនេះឡើយហ្នឹងអញ្ចឹងវាចម្លងពីតា activity រវាងពីកុំព្យូទ័រមួយមកកុំព្យូទ័រមួយទេឧទាហរណ៍ខ្ញុំបង្កើត user លើកុំព្យូទ័រនេះសុកខាងនេះនឹងមាន user សុកខ្ញុំបង្កើតខាងនេះ user ច័ន្ទខាងនេះមាន user ច័ន្ទវិញយល់ហ្នឹងប៉ុន្តែចំពោះ data មកថាឯកសារ file Word Excel ដែលយើងបានរក្សាទុកក្នុង partition ក្នុង drive E ក្នុង drive F ឬ drive D ជាដើមមិនធ្វើការចម្លងមកទេអញ្ចឹងដើម្បីធ្វើការចម្លង data ពី machine server 1មកដាក់លើ server 2ឬពី server 2មកដាក់លើ server 1វិញលុះត្រាតែយើងប្រើ option ឬក៏ថាកម្មវិធីដែលមាន sub របស់ server គឺ additional domain controller ហើយសំទោសគឺជាគេហៅថា distribute file system មួយទៀតដូចជាគេsynchronize professional មានថាយើងមាន program ច្រើនទៀតក្នុងការដែលអាចធ្វើការបញ្ជូន data ពីកន្លែងមួយទៅដាក់កន្លែងមួយអូខេតោះហើយហ្នឹងឥឡូវនេះយើងចាប់បានធ្វើការអនុវត្តតែម្ដងគឺខ្ញុំចាប់បានបើកកុំព្យូទ័រដែលដើរតួ server ទី1សិនអញ្ចឹងខ្ញុំបើក Windows នៅក្នុង VMware ខ្ញុំមានកុំព្យូទ័រមួយដាក់ថា file server អូខេខ្ញុំ right click យក setting កន្លែងនេះខ្ញុំតំណាងឲ្យឈ្មោះថា PDC តោះនេះណានេះ server មេគេចូលដំណើរការបន្តមកទៀតខ្ញុំមានកុំព្យូទ័រ PC មួយដើរតួជា HP ឬកូនចៅហើយម៉ាស៊ីនមួយទៀតដើរតួជា backup server គេថា additional domain controller ឬក៏ backup domain controller ឥឡូវនេះគឺមានន័យថា server ទី1ដែលដើរតួជា file server ឬដើរតួជា PDC កំពុងតែដំណើរការអូខេចឹងយើងរងចាំតិចទៅអូខេឥឡូវចូលហើយចឹងខ្ញុំ control delete អញ្ចឹងជា default របស់ server វាមាន user មួយឈ្មោះថា administrator ប៉ុន្តែដោយសារ file server របស់ខ្ញុំនេះខ្ញុំបានដំឡើងទៅជា domain ហើយខ្ញុំបាន rename វាទៅជា admin.2010 វិញមានន័យថាពីមុន user វាឈ្មោះថា administrator ឥឡូវខ្ញុំបាន rename ទៅជា admin.2010 ហើយ password អូខេដែលមាន domain name ខ្មែរ freeអូខេយើងមើលខ្ញុំ right click ទៅលើ my computer យក property
Microsoft Windows Server 2003 ok ឈ្មោះ computer គឺ PDC domain name khmaifree.com ខ្ញុំចុចទៅលើ start add tool យើងមាន active directory domain tra active directory sign in survey active directory user and computer អញ្ចឹងមានន័យថា computer server ទី1នេះខ្ញុំបានដំឡើងវាទៅជា server domain ឬដំឡើងវាទៅជា server active directory ហើយតោះនេះហ្នឹងអញ្ចឹងអាមេរៀនដំឡើងនេះខ្ញុំបានបរៀនហើយនៅលើមេរៀនមុនក្នុងការដំឡើង server មេឥឡូវនេះខ្ញុំចាប់អូខេហើយខ្ញុំចុចទៅលើ start administrator យក active directory user and computer អូខេអញ្ចឹងខ្ញុំបានបង្កើត OU មួយឈ្មោះថា my user ហើយក្នុងមាន test 1 test 2 ណាអូខេហើយខ្ញុំបង្កើត group មួយទៀតទៅឧទាហរណ៍ខ្ញុំដាក់ថា G user មានតំណាងឲ្យ group user អញ្ចឹងឧទាហរណ៍ណាហើយខ្ញុំ select លើ user ទាំងពីរនេះ right click add to a group អញ្ចឹង search G ខ្ញុំ check name គឺមាន G user ណាបាទខ្ញុំចុចលើ test 1 នៅត្រង់ profile នេះខ្ញុំអត់ទាន់ធ្វើជា map drive នៅអត់ទាន់ធ្វើ script profile file អីទេអត់ទាន់អូខេបន្តមកទៀតខ្ញុំ minimize ឡើងនេះមកខ្ញុំចាប់ដើមបើក computer PC 1ដែលដើរតួជា HP client PC 2ដើរតួជា client ដែរនេះជា Windows XP អូខេចូល PC 2 PC 2នេះក៏កំពុងដំណើរការ Windows XP ដែរមក PC 1 អូខេអញ្ចឹង PC 1 ឥឡូវនេះវា run ចូលដល់ Windows Startup ហើយតែខ្ញុំមក PC 2 វិញអូខេ PC 2អញ្ចឹងខ្ញុំ Control Alt Delete អញ្ចឹងយើងមើលកន្លែងនេះខ្ញុំចុចលើ option វាមាន username password ចុចលើ option វាមានកន្លែង log on to អញ្ចឹងមានថា computer ដើរតួជា HP2 នេះខ្ញុំបាន join domain ទៅកាន់ machine server ហើយយើងនឹងមានថា computer HP2 បាន join domain ទៅកាន់ server ឬមានថាវាคล้ายខ្លួនទៅជាសមាជិករបស់ machine server ហើយអញ្ចឹងនៅពេលដែលវាคล้ายខ្លួនទៅជាសមាជិករបស់ machine server យើងអាចយក username របស់ machine server មកធ្វើការ login បានអូខេអញ្ចឹងយើងមាន user មួយឈ្មោះ Tab1 ដែលមាន password 1 2 3អូខេនេះខ្ញុំ log ចូលបានធម្មតាតោះនេះឡើយហ្នឹងឡើយខ្ញុំចូលទៅកាន់ PC1 អូខេខ្ញុំមើលកន្លែង IP អូខេ 192 108 140អូខេ default gateway អត់មានទេបាទអញ្ចឹងអាកន្លែង preference ហ្នឹងគឺជា IP របស់ server ទី1 40គឺ computer របស់ HP ខ្លួនឯងបន្តមកទៀតខ្ញុំ right click លើ my computer យក property Microsoft Windows XP computer name អូខេ PC 1 default user group អញ្ចឹងយក change យក domain អញ្ចឹង domain ឡើយនេះយើងដាក់ឈ្មោះ domain ដូច server អញ្ចឹង server ឈ្មោះ domain អីយើងចុចលើ start យើងយក command prompt ហើយយើងវាយពាក្យថា ns lookup អញ្ចឹងនៅពេលនោះគេដាក់ថា pdc.khmaifree.com អញ្ចឹង pdc គឺឈ្មោះ machine computer khmaifree.com គឺជា domain name របស់ machine server តែម្ដងអញ្ចឹងឡើយនេះដាក់គេ khmaifree.com អូខេបន្តមកទៀតយើងបញ្ចូល username របស់ machine server admin.2010 ដែលមាន password admin អូខេចឹងឥឡូវយក Windows XP ធ្វើការ join domain Welcome to the khmaifree domain អូខេវាទីមទី restart ណាខ្លាចខ្លួនទៅជា domain ហើយ yes ឥឡូវខ្ញុំត្រឡប់មកកាន់ PC2 ខ្ញុំមើលចុចទៅលើ start ខ្ញុំ right លើ my computer យក show on desktop មានតែវាបង្ហាញ icon desktop ហើយខ្ញុំ explorer អញ្ចឹងនៅពេលខ្ញុំ explorer មកវាមាន apply ទេណាអូខេមើលសិនគឺមាន drive C drive E data ធម្មតាណាអត់តមាន map drive អត់តមាន profile ទេឥឡូវនេះខ្ញុំចាប់បានចូលទៅលើ server 1ខ្ញុំចាប់បានធ្វើការបង្កើតទិន្នន័យ
try e anh đừng tay đang thay là tập họ sẵn my data ok trongนี้nhằm cái là cáiสำหรับ folder test 1 cho nhằm cái là user test 1 mùi tế này nhằm right click lên my data dọc share đi folder permission ok everyone your full apply mỗi hơn dọc lại security advanced đã thích copy cho các cầm security này ai tầm mưa mê riêng tròn lại cầm security mà ok remove cháu tục administrator add user châu ok user miền A đó thì anh chào trong này test 1 right test 1 your share and security hay your security cái này add user cái test 1 châu check name ok trên là page user test 1 your full control đấy ok trên là không test 1 là toàn miền A hay là không folder my data có toàn miền test 2 test 3 đây chắc nhầm chậm làm cái cho tôi không lại nhờ nó đi miền folder một thêm thêm tới nên mình sẽ folder room ok folder thêm nó nhầm right click là thêm share your security advanced dot copy change hay là này gửi cái group user remove cháu add group user sao mấy your full control dot technology change read the subfolder change ok và còn tayយើងផ្ដល់ set out user គេ test 1 មានសិទ្ធលុបតន័យនៅក្នុង team ហ្នឹងអូខេបន្តមកទៀតខ្ញុំចុចទៅលើ user ហើយចុចលើ user test 1 កន្លែង profile ត្រង់កន្លែងនេះ connect អូខេយើង try គេដូចជា tryទៅជា map drive backslash អូខេចុច1នេះគឺជា IP របស់ server ទី1ហើយយើងមាន folder របស់យើងគឺ my data ដែលបាន share my data ហើយនឹង test 1អូខេខ្ញុំ copy ហើយខ្ញុំ paste ចូលហើយកន្លែង script នេះយើងដាក់ឲ្យទៅ1 2 3ចុច bed តាមពិតកន្លែង script យើងអត់សេមិនចឹងអត់ឥឡូវខ្ញុំបន្តឲ្យអូខេ yes ចឹងខ្ញុំចាប់បានទៅ say script net use try z ឬ try n ចុច 2 slash ok hai nàyยัง pass វាមកចង្កុយដាក់ team ហើយ try e នេះយកយកទេ net ដក clear មួយ use ដក clear ជាមួយ try ដក clear បើស្លាប់ពីដង IP បើស្លាប់ data team ហើយយើង file save as non try របស់ window គឺ try c folder window folder civil domain name script change right click send to desktop យើងមកមានអូខេមាន folder desktop មួយហើយក្នុងនេះនៅ set ឈ្មោះគេ 1 2 3 ចុច បែរទៅតាមដែលយើងបានកំណត់អូខេ save យើង close ចឹងនៅក្នុង folder script shortcut នេះមាន file មួយ 1 2 3 .bat យល់ហ្នឹងអូខេ right click edit នេះគឺ code យើងបាន save មិញហ្នឹងអូខេឥឡូវយើងចាប់ផ្ដើមចូលលើ PC2 យើងមើលខ្ញុំចុចលើ my computer អត់តមាន map drive អញ្ចឹងអត់អូខេខ្ញុំយក detail អូខេមានតែ try C E A និង D ចឹងឥឡូវខ្ញុំធ្វើការ log off computer ចឹងខ្ញុំប្រើប្រាស់ user test 1 rel ចឹងខ្ញុំជួយទៅលើ my computer អូខេចឹងមាន test 1 try
team គឺជា try n បើថា team on data អញ្ចឹងអត់អូខេឥឡូវខ្ញុំចុចលើក្នុងការយកទិន្នន័យដាក់ក្នុង test 1អូខេនេះជាទិន្នន័យថ្មីរបស់ test 1នេះជាឯកសារថ្មីយល់ហ្នឹងខ្ញុំបាត់ចាយខ្ញុំពងចូល HTTP ហើយខ្ញុំចូលទៅលើ server ទី1ដែលហៅថា file server ឬក៏ PDC អូខេខ្ញុំបើក Explorer ក្នុង folder ក្នុង try e folder my data folder test 1នេះជាទិន្នន័យដែលយើងបានន័យថា HP2 ឬក៏ PC2 បានជាទិន្នន័យមកដាក់ក្នុង test 1ហើយយល់ហើយហ្នឹងអូខេអញ្ចឹងឥឡូវនេះខ្ញុំចាប់ដើមអូខេចូលទៅក្នុង Directory អូខេ test 2មិនចឹងអត់ចឹងចេះ test 2ក៏យើងសរសេរដូចគ្នាដែរចឹងនេះ skip វា1 2 3ចុច back អូខេហើយកន្លែងនេះខ្ញុំអូខេមួយទៅហើយកន្លែង test 1ខ្ញុំ copy នេះមកខ្ញុំចូលសរសេរ nom ទៅយូ test 2ហើយយើងផាសចូលនេះក៏តែយើងចូល drive គេ drive m ហើយបើស្លាចូលទៅបានហើយកន្លែងនេះយើងដូរដាក់ទៅតែ test 2វិញព្រោះ test 1 test 2ស្ថិតក្នុង folder my data ដូចគ្នាអូខេយល់ហើយហ្នឹងចឹងឥឡូវនេះចូល PC1 ខ្ញុំ control delete option កន្លែងយកខ្មែរ free ហើយខ្ញុំប្រើ user test test 2 passwordអូខេឥឡូវ test 2បានចេញមកហើយ right click my computer show on desktop អូខេខ្ញុំបើក Explorer អូខេអញ្ចឹងកន្លែងនេះគេមាន test 2 try m team on try m ទៅពេលចូល test 2 អត់មានតរណីទេតោះនេះឡើយណាអូខេឥឡូវខ្ញុំសាកបង្កើតថ្មីមួយទៀតមក new user test 2ចឹងនៅពេលខ្ញុំបិទចោលហើយខ្ញុំមើលនៅលើ machine server នេះវិញអូខេខ្ញុំបើក Explorer នៅក្នុង try e data user test 2 new user តោះនេះឡើយអូខេខ្ញុំបិទចោលឥឡូវនេះខ្ញុំចាប់ផ្ដើមចូល computer server ដើរតួជា backup វិញម្ដងណាហើយខ្ញុំបើក computer អញ្ចឹងមានន័យថាឥឡូវនេះគឺខ្ញុំដំឡើងខាងរបៀបទី1ក្នុងការដំឡើង backup អញ្ចឹងណាការដំឡើងវាច្រើនណាស់អញ្ចឹងខ្ញុំសូត្រតែពី3របៀបទេអូខេរងចាំតិចទៅអ្វីនេះគឺជា Windows Server ដែរវាកំពុងតែដំណើរការអូខេអញ្ចឹងយើងចុច Control Delete username password option នៅតែ username password ដដែល option នៅតែ username password ដដែលណាអូខេអញ្ចឹងអ្វីដែលយើងកំពុងឃើញនេះវាជា Windows Server standalone Windows Server នេះមិនទាន់បាន join domain ទៅកាន់ server ឬ Windows Server នេះមិនទាន់បានដំឡើងទៅជា additional ឬក៏ដល់ជា backup ទេតោះនេះអូខេខ្ញុំ right click ទៅលើ my computer យក property Windows Server 2003 computer name ឈ្មោះវាគឺ BDC ដែលមានដែលជាប្រភេទវាគឺជា workgroup អូខេចូល start administrator ចឹងចាប់ខាងលើនេះក៏អត់មាន activity domain intra activity site and survey activity user and computer អត់មានទេយល់ហើយហ្នឹងអូខេដោយសារយើងអត់បានដំឡើងឲ្យទៅជាគេថា additional domain controller ចឹងសូមមើលរូបសិនចឹង server ទី2របស់យើងនេះយើងត្រូវដំឡើងឲ្យទៅជា additional domain controller ឬក៏ backup domain controller ដែលវាមាន IP 192.168.2អូខេចឹងឥឡូវនេះខ្ញុំមកមើល IP property អូខេ 192.168.2 ដល់ពេលកន្លែង preferred server 192.168.1
ចេញជា start ខ្ញុំយក command prompt ហើយខ្ញុំ ping ទៅកាន់ file server ថាស្គាល់ដែរទេ 192.168.1 នេះជា IP server ទី1គឺជា PDC ឬជា file server អូខេស្គាល់ធម្មតាណាបាទ easy អញ្ចឹងដើម្បីធ្វើការដំឡើង additional បានឬដើម្បីធ្វើការដំឡើង បែបបានលុះត្រាតែយើងមានម៉ាស៊ីន server មួយដើរតួជា file server សិនឬដើរតួជា PDC សិនហើយបើកធម្មតាបើសិនបើយើងអត់បើកទេចំពោះ backup នេះក៏មិនអាចដំឡើងបានដែរយល់ទេហ្នឹងអូខេអញ្ចឹងឥឡូវយើងចូលទៅក្នុងកន្លែង start control panel add remove program add remove window component ដើម្បី add protocol DNS មួយអូខេខ្ញុំ scroll ទៅមកក្រោមនៅត្រង់ internet security ដោះទីចេញមកនៅត្រង់ networking service detail ជាងទីត្រង់ពាក្យថា domain name system អូខេ next កុំភ្លេចដាក់ CD Windows Server ចូលផងឬយើងបាន copy folder IB81 ចូលផងអូខេ finish start execute អូខេ DNS យើងមានហើយណាចាំឡើងចុចលើ start run យើងប្រើ command dc promo អូខេចុច next អូខេកាលពី server ទី1ដើរតួជា file server ឬក៏ PDC នេះយើងបានយកខាងលើនេះគេថា domain controller for new domain ប៉ុន្តែឥឡូវនេះយើងចង់ដំឡើងដើរតួជា backup គេថា additional domain controller ចេញយកក្រោមវិញម្ដងតោះហ្នឹងចាក្រោមគេថា additional domain controller ចេញយកក្រោម next បន្តមកទៀតកន្លែងនេះគឺយើងប្រើប្រាស់ username និង password និង domain របស់ file server របស់ PDC អញ្ចឹងកន្លែងនេះអីគេ admin 10 ហើយ password admin domain khmairfree.com next ហើយចុចទៅលើ browse ឬយកឈ្មោះ domain khmairfree.com អូខេចុច next ទៀតអូខេ next ខ្ញុំកត់ខំបន្តិចមកហើយនេះទៀតឥឡូវនេះ activity ឬក៏ machine ដើរតួជា additional domain controller ឬក៏ machine ដើរតួជា backup domain controller វានឹងធ្វើការចម្លងរាល់ system database នៅលើ machine file server ឬក៏ machine PDC យកមកដាក់ machine អូខេ additional តែម្ដងចេញរងចាំតិចទៅវាកំពុងតែដំណើរការអូខេចឹងយើង finish ចប់ហើយយើងធ្វើការ restart computer មួយអូខេអញ្ចឹងឥឡូវនេះយើង control delete ចឹងខ្ញុំមើលទៅលើ option អូខេមាន administrator នៅ domain khmairfree ដល់ពេលអូខេគឺ error តែម្ដងមូលហេតុ error មានន័យថានៅពេលដែលយើងដំឡើងដូចជា backup ឬ additional វានឹងយក username ទៅតាមរบบ machine server ចឹងឯង admin 10 ហើយ password admin ចឹង username password វាយកតាម file server គឺ PDC
Okay, thì là display dans display mình mà nè. Ok, nhưng bật cháo. Right click lên my computer, so desktop. Ok, lấy những right click my computer, your property, computer name. Chẳng chung computer BDC đã là domain name của myfree.com. Là đây những chuyện là start, MC2, dùng miền activity domain tra, sign survey hay năng user computer hỏi. Lấy một chỗ activity ở user computer. Domain my free. Bên đây man OU một trong my user, miền group user, test 1, test 2, như thế này. Bà ta toàn chọc thế. Các bạn bạn làm lại hai như từ start, như yok MC2, yok activity site and service. Hay chỗ lại site. Default first site name server. Chẳng BDC làm lại computer server bao dưỡng, PDC làm lại cho một computer server file server. Chẳng là bây giờ right click từ lựa NTDI là database này cho property. Chẳng lại global catalog with tick cho thầm là primary server. Chẳng lại này dân cho một tròn lại nhờ BDC. Right click NTDI đã property hay dân tick tròn global catalog. Ok. Bọn tòa một tiết lại ní dân chấp lòng thực cả restart computer muối đầm mời everything cái này activity. Thì lọc chụp nó tiết. Ở đây chúng mình lại ní mình file server start MC2 activity user computer. Ok, lại ní như explorer dry. Chẳng lại này mình toàn thảo ở khinh folder test series tế nhưng xuống này tôi thì tới. Ok dừng bên á ở đây những bóng khởi ní cứ chia activity user computer chẳng nhằm right khi tôi là user test 2 nhằm cho biết copy ở đây là test 3 test 3 next password. Nó bây nhằm finish lấy thua cả bằng card folder much more test 3. Ok, toàn này hay right click là test 3, your share security dùng một test 3 full đã group user leave folder content như vậy nè. Ok, hay dùng một check lên user test 3 profile like script viết là sẽ hỏi lại ní test cái tôi đã nè. Ok. Lời này em chụp ra mà mới lên server backup. Chúng ta start choose your activity user computer. Nè khi mình test 3 to này nè refresh chẳng test 4 toàn miền thế em cho mà là server thì mùi vĩnh right click copy. Ok em đã thà test server nhân tới password next chúng ta lại folder này toàn mình test server này nè cho nó bên finish mình folder test server mà ok toàn này nè dương minimize
យើងចុចលើ test 7 ណា អូខេ map drive តាម script map drive តាម path គឺត្រឹមត្រូវហើយចូលមកកាន់កន្លែង backup នេះវិញអត់តមាន test 7ទេខ្ញុំ refresh មួយមកចេញ user test 7មកហើយតោះហ្នឹងតែពេលចុចលើ user 2 ដងយើងមើលគេនេះកន្លែង script របស់វាមកហើយកន្លែងនេះ test ដូចគ្នាដែរជាមើល test 1 ដូចគ្នាយល់ទេហ្នឹងឥឡូវខាងនេះខ្ញុំចាប់ដើមធ្វើការបង្កើត user ខ្ញុំដាក់ថា test 9 next password next finish ខ្ញុំមាន user តែ9ហើយខ្ញុំចូលមកកាន់ file server វិញចោលតមានទេណាខ្ញុំ refresh ចេញ user តែ9មកកើតវិញហើយតោះនេះឡើយហ្នឹងអូខេអញ្ចឹងយើងចាប់តាមទៅមើលទិន្នន័យលើម៉ាស៊ីន server right click ទៅលើ my computer យក explorer ជាមួយ Role មិនថាវាតន់ format ផងណា yes fix format start អូខេជាមួយ Role មានន័យមិនចឹងឯងគាត់សូមបញ្ជាក់ថាជា default វាអត់មានន័យទេយើងមើលក្នុងនេះក្នុង Role របស់គេមាន folder my data ឃើញទេ Role មាន my data ក្នុងមាន sub folder តែ1តែ2តែ3តើហ្នឹងចំណែកនៅក្នុង folder នេះវាអត់មានធ្វើការចម្លង raw data មកទេវាចម្លងតែ active directory និង domain អូខេចឹងតើតើការបិទជាទូទៅគេច្រើនបិទកុំព្យូទ័រដើរតួជា backup មុនហើយមិនគេបិទកុំព្យូទ័រដើរតួជា PDC អូខេក្រៅបិទចោលខ្ញុំsẽ down កុំព្យូទ័រទាំងអស់ចំណែក file server នេះឬក៏ PDC គេបិទចុងក្រោយគេវិញមើលឲ្យ backup នេះណាអត់ទាន់ចប់ទេព្រោះនៅពេលយើងធ្វើការ set down ហើយវាធ្វើការ replicate domain ជាមួយនឹង file server ចឹងបើសិនជា file server បិទមុនវាអត់ replicate ស្វ័យមួយចំនួនត្រូវបាន stop ហើយបន្តមកយើងចាប់ផ្ដើមធ្វើការ set down file server អូខេចឹងឥឡូវនេះរបៀបទី1ចប់ហើយទីទៀតនឹងចូលរបៀបទី2